បាទមិញខាងរ៉ៃរឿងសៃទឹកចូលមុខនេះមកក្រាបហើយអាឡៃតខ្វល់ខ្លាហ្នឹងឯងឈរណាមួយណាមួយខំជើងគាត់ទៅត្រូវអោឯនោះយេអូនប៉ះគេសុទ្ធបញ្ជូនឡើងណាជូនឡើងទៅលើទៅមើលកុំលេងសាយមកគោលមើលវាបដាមកក្រៅទៅស្រីបកាច់យូនេះអាយបញ្ជូនឲ្យផត់មកមកទៀតអើអើយអត់ប្រតិចនិចវាមិញដែលសិនថាអាយបញ្ជូនណាបាទជូនឡើងមកលើដាក់ទាត់ដាក់ទឿតអូនដាក់ទឿតដាក់ទឿតហេអើទូទូនេះខ្លាំងវ៉យអារត់ដល់សង្ហានវានេះយ៉ាមកជើងដែរចែណានេះសុខស្រែគុំថាណាឃើញមៀតតូចអាយុតិចអាបានទេវាបានអាហារច្រើនបើវាវានៅលូបក្រិនអញ្ចឹងប៉ុន្តែកម្លាំងតិចនិចវាមូនហើយពួកអនុធំមែនវាធំអាយុវាបាទបាទបាទគេបាក់មើលផងចុះបាទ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 គេលេងពាក់កណ្ដាលតារាងហ្នឹងបាទហ្នឹងរត់មកដុំអើយវត្តមានច្រឡំទៅមើលនេះអូតែនអូតែនរត់មានតែតែនអឺសាយកមកត្រីមលូឆក់ខំខើមួយមកបាទសាយកបាត់ទៅសុំអូនអីនេះបាល់អងនេះនេះចាប់បន្ទប់ហើយអឺនេះទូងប្រាជ្ញាដាក់ទៅអូអូនិយាយទៀតបំហ្នឹងអូនមកចេញអ៊ីចេះទុកមួយចូលមួយគៀកមកអឺទៅហេហេស្រូ